កជនទី10គឺលោកវេងស៊ីគួរនាយកប្រតិបត្តិដេប៉ូស្ថានីយ៍ប្រេងឥន្ធនៈទេឡាច់ជាបឋមសូមគោរពបដិជនសូមគោរពអាដាមនិងសូមគោរពបងបងដែលមានវត្តមាននៅទីនេះខ្ញុំបាទឈ្មោះវេងស៊ីគួរជាប្រធានដេប៉ូចែកចាយទេឡានៅសាខា4ទីតាំងនៅទីក្រុងភ្នំពេញហើយក៏ជាប្រធានតំបន់ទីផ្សារអាស៊ីប៉ាស៊ីហ្វិកសប្តាហ៍ខ្ញុំកាន់14ប្រទេសគឺប្រទេសគឺអាស៊ានបូក4អាស៊ានបូកចិនអាស៊ានបូកកូរ៉េអាស៊ានបូកឥណ្ឌាអាស៊ានបូកជប៉ុនហើយអ្វីដែលសំខាន់ប្រធានបတ်ក្នុងថ្ងៃនេះអ្វីដែលខ្ញុំចង់ចែកដំណែកចង់ផ្ញើសារទៅឲ្យបងបងទាំងអស់អំពីប្រធានបတ်អំពីអ្នកបន្តវេនហេតុអីបានយើងត្រូវជ្រើសរើសអ្នកបន្តវេនវ៉ៃហេតុអីបានត្រូវជ្រើសរើសគាត់ព្រោះថាអ្នកបន្តវេនសំខាន់ណាស់យើងដឹងហើយថាគួរសារក្តីសង្គមជាតិក្តីក្រុមហ៊ុនក្តីយើងមិនដឹងថាយើងឈឺពេលណាទេយើងមិនដឹងថាយើងស្លាប់ពេលណាទេអញ្ចឹងកាតព្វកិច្ចសំខាន់ណាស់ត្រូវរើសគាត់ឲ្យឃើញត្រូវរកគាត់ឲ្យឃើញត្រូវរកមនុស្សឲ្យឃើញព្រោះថាបើយើងរកមនុស្សមកឃើញទេយើងស្លាប់បើយើងបើអាជីវកម្មរកមនុស្សមកឃើញយើងនឹងស្លាប់អូតូតិចគឺស្លាប់អូតូតិចគឺស្លាប់ព្រោះថាអ្នកបន្តវិញគឺជាមនុស្សដែលសំខាន់គឺជាអាយុជីវិតរបស់ប្រទេសជាតិគឺជាអាយុជីវិតរបស់ក្រុមហ៊ុនគឺជាអាយុជីវិតរបស់គ្រួសារបើយើងរកអ្នកបន្តវិញខុសក្រុមហ៊ុននឹងស្លាប់ប្រទេសជាតិនឹងស្លាប់គ្រួសារក៏ស្លាប់ដែរបើគ្រួសារធ្វើលេងលេងក៏ស្លាប់បើក្រុមហ៊ុនធ្វើលេងលេងក៏ស្លាប់បើប្រទេសជាតិធ្វើលេងលេងក៏ស្លាប់ដែរអញ្ចឹងអ្នកបន្តវិញនឹងសំខាន់ណាឥឡូវសួរថាហើយធ្វើម៉េចដើម្បីរើទៅធ្វើម៉េចដើម្បីរើក៏អាចត្រូវព្រោះថាបើយើងរកគាត់អន្តរយើងស្លាប់ខ្ញុំនឹង share story អំពីអ្វីដែលខ្ញុំ success នៅក្រុមហ៊ុនខ្ញុំនៅស្ថាប័នកន្លែងការធ្វើអាជីវកម្មខ្ញុំមនុស្សយើងមាន3ប្រភេទដែលខ្ញុំបានធ្វើទី1គេថា implement level គឺជាកម្រិតបុគ្គលិកធម្មតាទី2គេហៅថា supervisor គេថា tactical level ទី3គឺកម្រិត top management ហើយកម្រិត top management ហ្នឹងគឺអំពី manager អញ្ចឹងអ្វីដែលខ្ញុំ share the story អំពី3 point ឲ្យបងយល់ពេលដែលខ្ញុំចង់រកអ្នកបន្តវិញតទៅទៅលើអ្នក implement level គឺខ្ញុំបង្កើតអំពី volunteer ខ្ញុំឲ្យមាន volunteer ratio ឲ្យ volunteer ratio ហើយខ្ញុំចង់បាន supervisor ខ្ញុំបង្កើត ratio អំពី sales representative ឲ្យគឺអ្នកលក់អ្នកភ្នាក់ងារលក់ឲ្យខ្ញុំចង់បាន manager ខ្ញុំបង្កើត supervisor reserve ហើយហើយធ្វើម៉េចដើម្បីរកវាឲ្យត្រូវធ្វើម៉េចហើយបើយើងរកខុសយើងនឹងស្លាប់បើយើងរកត្រូវគឺយើងរកស៊ីបាន500ឆ្នាំ1000ឆ្នាំមិនមែនថា100ឆ្នាំទេដល់1000ឆ្នាំអ្វីដែល success គឺសំខាន់ទី1របៀបដែលខ្ញុំធ្វើជាបទពិសោធន៍ផ្ទាល់ខ្លួនខ្ញុំជោគជ័យខ្ញុំធ្វើការពីបុគ្គលិកធម្មតាប្រាក់ខែ150ទេឥឡូវខ្ញុំអាចបើកក្រុមហ៊ុនដល់ទៅស្ថានីយ៍4ហើយខ្ញុំមាន business ច្រើនទៀតប្រហែលជា3ឆ្នាំក្រោយខ្ញុំនឹងមានទុនវិនិយោគទុន80លានដុល្លារដើម្បីវិនិយោគខ្ញុំប្រើតែ relationship ខ្ញុំទេខ្ញុំអត់មានលុយទេខ្ញុំប្រើ relationship ខ្ញុំដើម្បី make money ខ្ញុំប្រើបេះដូងខ្ញុំប្រើចិត្តខ្ញុំដើម្បី make money ឥឡូវខ្ញុំ share អំពីថាយើងត្រូវការអ្នកបន្តវិញភាពច្រើនដែល style ខ្ញុំធ្វើគឺខ្ញុំឲ្យអ្នកបន្តវិញចុះទៅលើផ្សារផ្ទាល់រៀនអំពីបទពិសោធន៍ជាក់ស្ដែងយើងនឹងដឹងថាគាត់មនុស្សតស៊ូអត់មនុស្ស persistent អត់មនុស្សដែលមាន passion អត់មនុស្សដែលមានចិត្តអត់ធ្មត់មនុស្សដែលមាន good relationship សំខាន់ណាស់ពេលបងធ្វើ business គេ talk about relationship ពេលដែលបងធ្វើ business គេ talk អំពី people អញ្ចឹងយើងធ្វើ business គឺ talk ពី people អញ្ចឹងឲ្យគាត់ចុះផ្សារអត់គាត់ទៅលើផ្សារតើគាត់ទំនាក់ទំនងនឹងគាត់ចេះនិយាយទេគាត់មានតំណែងល្អហើយគាត់នឹងទុនភ្លុំនេះរស់រាយគេស្រឡាញ់ទេពេលដែលអតិជនស្រឡាញ់គាត់ប៉ុណ្ណាគឺបុគ្គលិកយើងស្រឡាញ់គាត់ប៉ុណ្ណឹងអញ្ចឹងយើងរកអ្នកបន្តវិញដែលបុគ្គលិកស្រឡាញ់ដែលអតិជនស្រឡាញ់អញ្ចឹងបានយើងធ្វើការតកូនតចៅបានអញ្ចឹងពេលដែលបងប្រឡែងគាត់ចុះផ្សារប្រឡែងឲ្យគាត់ធ្វើការគឺនិយាយថាគាត់នឹងចែកម្លែកយើងនឹងដឹងអំពីទេពកោសលគាត់ talent គាត់ទេពកោសលគាត់អញ្ចឹងខ្ញុំបណ្ដោះមនុស្សណាខ្ញុំអត់ឲ្យនៅអอฟហ្វិសទេបងនៅអอฟហ្វិសគឺស្លាប់មនុស្សចង់រកអ្នកបន្តវិញនៅប៉ាកែបងត្រូវបលែងគាត់លើផ្សារបងត្រូវឲ្យគាត់ចុះផ្សារ
ឲ្យដឹងថាមនុស្សហ្នឹងសួរត្រូវទឹកភ្លៀងតិចអូលងាត្រូវក្តៅតិចអូក្តៅណាមនុស្សហេតុផលមនុស្សមានលេះអត់មិនមែនជាមនុស្សដែលមានដែលជាអ្នកបន្តវិញណែឡោអ្នកបន្តវិញណែឡោគឺជាមនុស្សដែលស៊ូស៊ូធ្វើធ្វើធ្វើវាធ្វើទៀតធ្វើឲ្យធ្វើទៀតកុំឲ្យធ្វើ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 ទៅនិយាយតែហឹងធ្វើទេអញ្ចឹងបើយើងអត់ធ្វើវាហើយបើយើងបោះបង់វាចោលយើងនឹងស្លាប់អញ្ចឹង100ឆ្នាំក៏បានដែរបងចង់បានអ្នកបន្តវិញហើយឲ្យក្រុមហ៊ុនបងឯងឈរបាន100ឆ្នាំក៏បានដែរឈរបាន200ឆ្នាំក៏បានដែរឈរបាន300ឆ្នាំក៏បានដែរវាអាស្រ័យលើបងរើសមនុស្សត្រូវមនុស្សត្រូវសមត្ថភាពត្រូវជំនាញត្រូវចរិតត្រូវអញ្ចឹងទៅបុកគ្រឹះគាត់បុកចរិតបុកជំនាញបុកជំនាញបុកណាបុកលើផ្សារអត់បុកនៅអូហ្វីសទេអូហ្វីសអត់មានលុយទេកុំយកអាពួកថាបងឯងយកអាពួកថាបើស្លាប់ហើយកុំយកអាពួកថាយកអាពួកធ្វើធ្វើមើលធ្វើមើលអញ្ចឹងខ្ញុំសង្ខេបសរុបមកវិញគឺថាការធ្វើរកស៊ីការរកស៊ីការបើអាជីវកម្មគឺសំខាន់ណាស់អ្នកបន្តវិញអញ្ចឹងបើបងរើសអ្នកបន្តវិញខុសរើសអ្នកបន្តវិញដែលនៅតែ office ក្តៅណាស់ហត់ណាស់គឺបរាជ័យហើយបងបលែងគាត់ចុះផ្សារឲ្យបងដាក់ observation គាត់ observation គាត់មើលគាត់ធ្វើទៅធ្វើមើលទៅគាត់នឹងចេញចរិតសារជាតិកញ្ជ្រោងដកទៅនឹងចេញមកហើយភាគច្រើនខ្ញុំ scan តែ10ខ្ញុំ scan បាន1ឯងបាក់ scan បាន1អញ្ចឹងទាហានខ្ញុំគឺ10គឺមានថាទាហានខ្ញុំ1ខ្ញុំវាយបាន10បុគ្គលខ្ញុំ1វាយបាន10អញ្ចឹងជាចុងក្រោយសូមជូនពរបងបងឲ្យទទួលបានសុខភាពល្អនិងជោគជ័យក្នុងការងារអរគុណច្រើនដើមបីមោទនភាពតអូដងអូដងនៃគ្រួសារខ្ញុំនិងមនុស្សជាតិគ្រប់ផែនដី